សូមចូលរួមត្រេកអរបានឃើញទេពបញ្ចបរិបហើយខ្នាញ់គ្រប់គ្នាសូមបីតែលោកគ្រូមិច្ឆាហាក៏ទ្រាំសរសើរមិនបានដែរជឿជាក់ប្រិមិត្តពុកម៉ែបងប្អូនមួយចំនួនបានជ្រាបដឹងហើយក្រោយពីទេពបុព្រឹកប្រកាសពពុះនិងបញ្ជាក់ពីភេទកូនក្នុងផ្ទៃជាដំណក់ឈាមរបស់លោកជាដេវីតជាភេទប្រុសកាលពីពេលថ្មីថ្មីហើយនោះមហាជនអ្នកគាំទ្រជាច្រើនកំពុងតែរង់ចាំមើលមុខមាត់ទាយាទដំបូងរបស់តារាប្រុសស្រីទាំងពីរនាក់យ៉ាងខ្លាំងក្នុងនោះមហាជនក៏ទន្ទឹងមើលថាតើកូនប្រុសដំបូងរបស់ទេពបព្រឹកនិងជាដេវីតខ្ជូតយ៉ាងណាទៅបើអ្នកម៉ាក់និងលោកប៉ាស្អាតសង្ហាបែបនេះទៅហើយជាក់ស្ដែងនៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2023នេះក្រោយរង់ចាំអស់រយៈពេល9ខែនិង10ថ្ងៃទីបំផុតទេពបព្រឹកបានសម្រាលកូនប្រុសរួចរាល់ហើយដោយអ្នកម៉ាក់និងកូនមានសុខភាពល្អដូចគ្នាក្នុងនោះកូនប្រុសដំបូងរបស់ទេពបព្រឹកនិងជីដេវីតត្រូវបានប៉ាម៉ាក់ដាក់ឈ្មោះយ៉ាងពិរោះស័ក្តិសមនិងមុខមាត់គួរឲ្យស្រឡាញ់ថាទេពបញ្ចវរៀបហៅក្រៅអាល់បឺតលោកងួនចាន់ដេវីតស្វាគមន៍កូនប៉ាប៉ាមកកាន់ពិភពលោកកូនដាយណូស័រជំរាបសួរអ៊ំពូមីងលោកតាលោកយាយសូមផ្ដល់ក្តីស្រឡាញ់ឲ្យអូនផងអូនឈ្មោះទេពបញ្ញរៀបហៅក្រៅអាល់បឺតអូនសុខភាពល្អនិងសង្ហាដូចប៉ាប៉ាអូនហើយម៉ាក់ផ្ដាំថា MV Goddess កាលអូននៅក្នុងពោះនឹងផុសនៅថ្ងៃស្អែកម៉ោង7យប់នៅភេកម៉ាក់ម៉ាក់បន្ទាប់ពីទទួលដំណឹងល្អសម្រាប់ក្រុមគ្រួសារជីដេវីតក៏ដូចជាទេពបព្រឹកតាមរយៈភេកផ្លូវការមុននេះរួចមកអ្នកគាំទ្ររបស់តារាចម្រៀងទាំងពីរឌួងបានចូលរួមអបអរសាទរសម្រាប់សមាជិកថ្មីមកកាន់ពិភពលោកដ៏ស្រស់ស្អាតមួយនេះទៀតផងក្រៅពីបានឃើញវត្តមានកូនរបស់ទេពបព្រឹកជាមួយជីដេវីតមហាជនអ្នកគាំទ្រតារាទាំងពីរឌួងនេះបានសម្ដែងការត្រេកអរសាទរព្រមទាំងចែករំលែកយ៉ាងប្រងព្រឹត្តក្នុងនោះសូមបីតែលោកគ្រូមិច្ឆាហាក៏បានលើកឡើងថាកូនកើតមកពីឋានទេវតាកូនកើតមកដើម្បីចម្បាំងច្បាំងឈ្នះគ្រប់ជាន់គ្រប់ឋានល្បីពេញមហានគរនាំយកមុខមាត់ជាតិឡើងពិភពលោកកោតក្រែងសិល្បៈពិតបន្តវេនកម្ពុជាសង្ឃឹមលើអ្នកហើយ Congratulation Idol តោះទៅមើលទាំងអស់គ្នាថាទេពបញ្ចវរៀបមុខមាត់គាត់ដូចប៉ាប៉ាឬដូចម៉ាក់ម៉ាក់ណោ